ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងបន្តសម្រាយរឿងស៊ូស៊ូមេណូថូជីម៉ារីវគ្គ២ជាបន្តទៀតអញ្ចឹងចំពោះអ្នកដែលមិនទាន់បានមើលវគ្គ១អ្នកទាំងអស់គ្នាអាចត្រឡប់ទៅមើលបានដោយលីងរឿងខ្ញុំបានដាក់នៅក្នុង description ខាងក្រោមនេះតអញ្ចឹងយើងចូលសាច់រឿងរបស់យើងវិញសាច់រឿងរបស់យើងក៏បានបន្តមកដល់ពេលដែលស៊ូស៊ូមេបានរត់ទៅត្រកងបរោះចម្លែកមុខនោះឡើងបន្ទាប់ពីបរោះចម្លែកមុខនោះត្រូវបានវាយខ្ទប់ដោយសារតែកម្លាំងខ្យល់គួចដែលដូចជាសរសៃឈាមដែលសាយភាយចេញពីទ្វារដ៏ចម្លែកនោះសឹមេបានសួរបរោះនោះថាតើលោកមានកើតអ្វីទេមិនទាន់ទាំងបានឆ្លើយសំណួរស៊ូស៊ូមេផងស្រាប់តែមានពន្លឺភ្លឺឡើងព័ទ្ធជុំវិញខ្លួនរបស់ពួកគេ បុរសចម្លែកមុខក៏បានដេញឲ្យស៊ូស៊ូមេចាក់ចេញពីកន្លែងនោះទៅប៉ុន្តែស៊ូស៊ូមេមិនបានរត់គេចទៅណាទេតែនាងបែរជារត់ទៅជួយខ្ទប់ទ្វារនោះផងដែរបុរសនោះបានស្ដីឲ្យនាងមិចមកទៀតហើយស៊ូស៊ូមេបានតបថាខ្ញុំត្រូវមកជួយលោកដើម្បីបិទទ្វារនេះខណៈដែលអ្នកទាំងពីរកំពុងព្យាយាមរុញទ្វារបិទបុរសចម្លែកមុខបានសូត្រមន្តអាគមវៃម្យ៉ាងចូលទៅ ហើយទីបំផុតគេទាំងពីរក៏អាចចាក់សោទ្វារនោះបានសម្រេចបន្ទាប់ពីបិទទ្វារបានសម្រេចគ្រូរំជួយដីក៏បានស្ងប់ស្ងាត់ទៅវិញស៊ូស៊ូមេក៏បានងាកទៅសួរបុរសចម្លែកមុខនោះថាតើនេះគឺជារឿងស្អីខណៈនោះដែរបុរសចម្លែកមុខនោះបាននិយាយទៅឯងថាត្រាសង្កត់ទ្វារបានចាក់រួចទៅហើយហេតុអ្វីក៏នៅតែកើតមានរឿងឡើងបែបនេះបានអញ្ចឹង បន្ទាប់មកគេបានសួរទៅកាន់ស៊ូស៊ូមេថាហើយម៉េចក៏នាងមកកន្លែងនេះហើយម៉េចក៏នាងអាចមើលឃើញកម្លាំងខ្យល់គួចនេះតើត្រាបិទទ្វារទៅណាបាត់ហើយស៊ូស៊ូមេក៏បានសួរបកទៅបុរសនោះវិញថាស្អីគេកម្លាំងខ្យល់គួចត្រាស្អីគេលោកកំពុងនិយាយពីអ្វីហ្នឹងបុរសនោះបានតបនឹងស៊ូស៊ូមេថាកន្លែងនេះវាបានក្លាយទៅជាទ្វារអាថ៌កំបាំងយ៉ាងនៅខាងក្រោយទ្វារនេះ មានកម្លាំងខ្យល់គួចដូចជាសរសៃឈាមអញ្ចឹងហើយគេក៏បានអរគុណស៊ូស៊ូមេដែលបានជួយបិទទ្វារអំបញ្ញមិញលើពីនេះទៀតនោះបុរសចម្លែកមុខបានសុំឲ្យស៊ូស៊ូមេបំភ្លេចចោលរឿងដែលបានកើតឡើងមុននេះបុរសចម្លែកមុខរៀបនឹងចេញទៅហើយស៊ូស៊ូមេក៏បានស្រែកសួរគេអំពីរបួសដែលនៅនឹងដៃព្រោះបុរសនោះត្រូវបានត្រូវរបួសនៅនឹងដៃកំឡុងពេលមានគ្រោះរំជួយដីអំបញ្ញមិញនេះ សាច់រឿងក៏បានកាត់មកកាន់ពេលដែលអ្នកទាំងពីរកំពុងដើរទៅផ្ទះរបស់ស៊ូស៊ូមេនៅតាមផ្លូវពួកគេទាំងពីរបានឃើញនៅទិដ្ឋភាពបាក់បែកអាគារក្រោយគ្រោះរំជួយដីពេលទៅដល់ផ្ទះស៊ូស៊ូមេបានឲ្យបុរសនោះអង្គុយរង់ចាំនាងនៅបន្ទប់មួយបុរសនោះក៏បានជួយរៀបចំរបស់របរដែលរីប៉ាយដោយសាររំជួយដីមុននេះគាត់បានឃើញកៅអីតូចមួយហើយគាត់គិតថា ប្រហែលជាកៅអីរបស់កូនក្មេងហើយមើលទៅបន្ទាប់មកខណៈពេលដែលស៊ូស៊ូមេកំពុងតែរុំរបួសឲ្យបុរសនោះនាងក៏បានសួរអំពីរឿងរ៉ាវដែលបានកើតឡើងហើយបានសួរអំពីកម្លាំងខ្យល់គួចដែលបានគួចខ្មួលខ្មាញ់បាញ់ចេញពីទ្វារនោះបុរសនោះបានប្រាប់នាងថាវាគឺជាកម្លាំងខ្យល់យក្សដែលស្ថិតនៅខាងក្រោយទ្វារអាថ៌កំបាំងនោះ ដែលទ្វារនេះដែរត្រូវបានបិទខ្ទប់ដោយត្រាសម្ងាត់ហើយការងាររបស់គេគឺជាអ្នកបិទសង្កត់កុំឲ្យកម្លាំងយក្សនោះសាយភាយចេញមកខាងក្រៅទ្វារនោះបានស្របពេលជាមួយគ្នានោះដែរគេបានធ្វើការណែនាំខ្លួនរបស់គេទៅឲ្យស៊ូស៊ូមេបានស្គាល់គេមានឈ្មោះថាសូតៈភ្លាមៗនោះស៊ូស៊ូមេក៏បានណែនាំខ្លួនទៅកាន់សូតៈវិញផងដែរ គេទាំងពីរនាក់កំពុងជជែកគ្នាសុកសុកស្រាប់តែមានវត្តមានកូនឆ្មាតូចមួយបានស្រែកមែវនៅក្បែរនោះដោយក្តីអាណិតស៊ូស៊ូមេក៏បាននិយាយចំណីដាក់ឲ្យឆ្មានោះហើយក៏បាននិយាយលេងនឹងឆ្មាតូចនោះថាមកនៅជាមួយយើងអត់ឆ្មាតូចភ្លាមៗឆ្មានោះក៏បានតបនឹងស៊ូស៊ូមេថា
Sư sư mẹ chết là ổn á. Nhóm cho chết sư sư mẹ. Bé lưu chứ mà chơi này dây bạp nít nẹ từng bí bật chìa nhẹ bà khăn mến tên. Hai chứ mà có ba nhẹ mộng này dây đã sô tạo vinh thá. Anh vẫn cứ cù ở tờ mục nè. Bé chứ mà này dây hai phliếm. Sắp tẻ thơ ai sô tạo rồi lý bắt sổ máu tay mà đồn. Ta miên rừng với cả làng chìm bù sô tạo và chẳng đấng cũng lệ rộng trăm thu sư ná. Sư sư mê nô thôi chì mà rị vẹn bây từng ọc này nè. Ô con chìm bríp liê.